ពីអ្នកនេះទៅតែបានដឹងហើយថាសម្រាប់ព្រាហ្នឹងគេបង្កើតឡើងសម្រាប់ទុកឲ្យយើងហូបបាយនិងឲ្យប្រើប្រាស់ផ្សេងផ្សេងទៀតចុះប្រសិនបើយើងបដូរពីស្លាបព្រាទៅជាសមវិញចង់ដឹងថាយើងនឹងមានភាពងាយស្រួលក្នុងការហូបបាយឬអត់ចឹងហើយយើងត្រូវតែហ៊ានលេងនៃ challenge មួយនេះ កន្លែងហ្នឹងយើងត្រូវការគិតមែនតើថាយើងនឹងហ៊ានបន្ថយលេងនៃ challenge មួយនេះអត់រាប់ដៃរាប់ជើងផងណាចង់ក្រោយថាដាច់ចិត្តលេងមែនតើតែម្ដងពុំហើយតាមការគិតរបស់ខ្ញុំប្រហែលជា10វិនាទីនេះខ្ញុំតែបានគិតហើយថាខ្ញុំត្រូវតែលេងហើយ challenge មួយនេះឲ្យបានយើងជាគុំខ្មែរយើងត្រូវតែហ៊ានលេង challenge មួយនេះតែប្រសិនជាខ្ញុំចាញ់ challenge មួយនេះខ្ញុំត្រូវតែលេងចានចំនួន1ខែទៀតហើយទាំងអស់ទៅវា2ខែតែបើសិនជាខ្ញុំឈ្នះអ្នកទាំងអស់គ្នាត្រូវតែដឹងហើយត្រូវតែ follow share វីដេអូមួយនេះដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀតហើយនឹងដល់ថ្ងៃនេះមកទាំងអស់គ្នាមកទៅយើងបានបើកទូចានដើម្បីយកចានហ្នឹងយករបស់ពិសេសយើងហ្នឹងគឺជាសមហ្នឹងហើយហើយយើងបានបើកកម្របឆ្នាំងឲ្យ Amazon ហ្នឹងមកដួសបាយប្រហែលជា2 3 3របស់ទេវតាហ្នឹងដល់ពេលដែលយើងដួសបាយយើងទៅក្របផងយើងដើរមកកន្លែងអាហារ buffet គ្រាន់តែយើងបើករត់មកក្រាក់អូទឹកត្រីមិនណាហូបទឹកត្រីទេគេហូបនេះឆាទៅហូបទឹកត្រីមិនហើយបើសិនជាសួរខ្ញុំថាហ្នឹងមុខហូបអីគេគឺខ្ញុំឆ្លើយមួយម៉ាត់យ៉ាងខ្លីយ៉ាងពីរោះតែម្ដងគឺអត់ស្គាល់ហ្នឹងតែម្ដងហើយនរណាគេស្គាល់បើមនុស្សខ្ជិលរលុះហ្នឹងដល់ម៉ោងហូបបាយដល់ម៉ោងហូបបាយហ្នឹងហើយកន្លែងនេះធ្វើអីណាត្រឹមត្រូវមកមកហូបទៅបីបិទមាត់បិទអីហើយកាលមុនណាមិនមានកាមេរ៉ាមានអីតែប៉ុណ្្នឹងតែ10នាទីហើយហើយការថតមួយនេះយូរមែនតើតែម្ដងអញ្ចឹងយើងទៅដាក់ speed ព្រោះអីយើងធ្វើហូបឲ្យត្រឹមត្រូវទេយើងជាសុភាពបុរសអ៊ីស្លាមងាប់យើងហូបទៅហើយយើងមើលទៅខាន់ទេវតាបដាខ្លាចទេវតាហ្នឹងអង្គុយមើលយើងហូបបាយអញ្ចឹងហើយពេលនេះយើងក៏បានហើយហូបហើយពាក់កដាលដែរហើយយើងក៏បានហើយស្ដោះស្អឹងចេញដល់អញ្ចឹងហើយយើងក៏បានហូបមួយមួយមួយព្រោះសមវាមិនដូចជាព្រាទេសមពេលយើងឌូទៅវាមានកពុំមានអីចឹងយើងត្រូវតែបកឲ្យស្អាតចឹងហើយនៅពេលដែលយើងហូបមួយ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 ទៅយើងចង់អ៊ូដែរហាអ៊ូអ៊ូអ៊ូ yes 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 ពេលនេះយើងឈ្នះ challenge មួយនេះហើយយើងក៏អាចយកសមនឹងហូបបាយជំនួសស្លាបព្រាក៏បានដែរតាមនោះពីហ្នឹងខ្ញុំមិនចេះហូបទេអញ្ចឹងបើខ្ញុំទុកក្នុងចានហ្នឹងឲ្យឲ្យទេវតាអង្គុយមើលខ្ញុំអញ្ចឹងណាហើយសមហ្នឹងក៏យើងអាចហូបជំនួសស្លាបព្រាដែរបើសិនជាយល់ល្អអ្នកនរគ្នាហូបបាយជាមួយនឹងស្លាបព្រាទៅកុំហូបបាយជាមួយនឹងសមដូចជាខ្ញុំអីព្រោះអីខ្ញុំចង់ដឹងទេណាហើយការប្រើប្រាស់សមក៏មានប្រយោជន៍ដែរតែវាមិនអាចហត់ទឹកសម្លប់បាន។